ទី5វ័យកុមារភាពរបស់ព្រះយេស៊ូវលូកាជំពូក2ខ30ដល់ខ52សូមអធិដ្ឋានចម្រៀងសូមច្រៀងចម្រៀងដែលមានលេងនៅក្នុងមេរៀនជា PDF ល្បែងកម្សាន្តព្រះយេស៊ូវដ៏អស្ចារ្យសម្ភារៈដែលត្រូវការក្រដាសនិងហ្វឺតសូមឲ្យក្រដាសទៅកុមារម្នាក់មួយសន្លឹកហើយឲ្យពួកគេសរសេរពាក្យថាព្រះយេស៊ូវនៅចំកណ្ដាលក្រដាសនោះសូមពន្យល់កុមារថាពេលខ្លះយើងរវល់ខ្លាំងដែលធ្វើឲ្យយើងបង្វែរអ្វីដែលសំខាន់ទៅដាក់នៅលំដាប់ក្រោយវិញជាហេតុធ្វើឲ្យព្រះយេស៊ូវមិនបានស្ថិតនៅជាចម្បងក្នុងជីវិតរបស់យើងផងដែរសូមបង្វិលក្រដាសបញ្ច្រាស់ចុះក្រោមហើយបត់វាពីក្រោមមកលើតាមការណែនាំដូចនៅក្នុងរូបបត់ក្រដាសចូលក្នុងពីស្ដាំមកឆ្វេងសូមការអត់ទោសពីព្រះដោយអនុញ្ញាតឲ្យរឿងខុសខ្លាយទៅជារឿងដ៏សំខាន់បំផុតបត់ក្រដាសចូលក្នុងពីស្ដាំមកឆ្វេងម្ដងទៀតពេលដែលក្រដាសបត់កាន់តែតូចទៅសូមពន្យល់កុមារថាពេលដែលវត្តមានរបស់ព្រះយេស៊ូវកាន់តែតូចទៅនៅក្នុងជីវិតរបស់យើងនោះយើងកំពុងតែធ្វើឲ្យព្រះមិនសប្បាយព្រះទ័យហើយសូមបើកក្រដាសដែលបានបត់នោះមួយផ្នត់មកវិញបើកចេញផ្នត់ខាងក្រៅពីឆ្វេងមកស្ដាំសូមពន្យល់ថាប៉ុន្តែព្រះអត់ទោសឲ្យយើងព្រោះទ្រង់ស្រឡាញ់យើងបើកក្រដាសមួយផ្នត់ទៀតបើកពីខាងណាក៏បាននៅពេលដែលវត្តមានរបស់ព្រះកាន់តែធំឡើងនៅក្នុងជីវិតរបស់យើងចាប់ផ្ដើមមានអារម្មណ៍រីករាយហើយមានសន្តិភាពនៅក្នុងចិត្តសូមបើកក្រដាសបង្ហាញពាក្យព្រះយេស៊ូវដែលបានសរសេរនៅកន្លែងដែលត្រឹមត្រូវនេះគឺជាព្រះយេស៊ូវដ៏អស្ចារ្យរបស់យើងការណែនាំមេរៀនព្រះគម្ពីរមិនបានប្រាប់យើងអំពីពេលវេលាក្រោយពីព្រះយេស៊ូវប្រសូតហើយបានផ្លាស់ទៅនៅអេស៊ីបដើម្បីលាក់ខ្លួនពីស្ដេចហេរ៉ូតជាអ្នកដែលចង់សម្លាប់ទ្រង់ជាច្រើនដងនោះទេដែលជាក់ស្ដែងភាគច្រើននៅក្នុងព្រះគម្ពីរបាននិយាយពីពេលដែលព្រះយេស៊ូវទ្រង់ជាមនុស្សពេញវ័យទៅហើយច្រើនជាងប៉ុន្តែនៅថ្ងៃនេះយើងនឹងរៀនអំពីហេតុការណ៍តែមួយគត់ដែលព្រះគម្ពីរប្រាប់យើងនៅពេលដែលព្រះយេស៊ូវនៅជាក្មេងនៅឡើយតើអ្នកគិតថាព្រះយេស៊ូវជាក្មេងបែបណាពេលដែលទ្រង់មានអាយុ12ឆ្នាំរៀននៅក្នុងព្រះគម្ពីរសាច់រឿងនៅក្នុងព្រះគម្ពីរដែលយើងកំពុងមើលនៅថ្ងៃនេះគឺនិយាយពីពេលវេលាដែលឪពុកម្ដាយរបស់ព្រះយេស៊ូវគឺយូសែបនិងម៉ារីបានវង្វេងបាត់ទ្រង់នៅពេលដែលព្រះយេស៊ូវមានអាយុ12ឆ្នាំក្រុមគ្រួសាររបស់ទ្រង់បានធ្វើដំណើរទៅទីក្រុងយេរូសាឡឹមដើម្បីថ្វាយបង្គំព្រះនៅវេលាបុណ្យរំលងទោះបីជាក្រុមគ្រួសារផ្សេងទៀតមិនបានទៅទីក្រុងយេរូសាឡឹមដើម្បីថ្វាយបង្គំនៅវេលាបុណ្យរំលងក៏ដោយតែយូសែបនិងម៉ារីគឺជាឪពុកម្ដាយដែលស្មោះត្រង់នឹងព្រះដូចជាព្រះគម្ពីរលូកាជំពូក2ខ41បានចែងថារីឯមេដាបេដាទ្រង់តែងតែទៅឯក្រុងយេរូសាឡឹមនៅវេលាបុណ្យរំលងរាល់តែឆ្នាំម៉ារីនិងយូសែបជាឪពុកម្ដាយដ៏ល្អដែលត្រូវបានជ្រើសរើសឲ្យថ្វាយបង្គំដល់ព្រះជាម្ចាស់ព្រះគម្ពីរនិយាយថានៅពេលដែលព្រះយេស៊ូវនៅក្នុងព្រះវិហារទ្រង់បានស្ដាប់និងសួរសំណួរទៅកាន់ពួកអាចារ្យទាំងនោះដោយមិនបានដឹងថាមេដាបេដារបស់ទ្រង់បានចាកចេញពីព្រះវិហារទៅបាត់ហើយនោះទេពួកអាចារ្យដែលនៅក្នុងព្រះវិហារមានការភ្ញាក់ផ្អើលដោយសារតែព្រះយេស៊ូវមានការយល់ដឹងច្រើនជាងក្មេងផ្សេងទៀតដែលមានអាយុស្របាលនឹងទ្រង់ព្រះយេស៊ូវប្រហែលជាដឹងច្រើនជាងនេះដែលទ្រង់អាចនឹងបង្រៀនពួកអាចារ្យនៅទីនោះបានផងដែរពិតជាអស្ចារ្យណាស់ទោះបីជាទ្រង់នៅជាក្មេងក៏ដោយតែព្រះយេស៊ូវយល់ដឹងច្រើនដូចជាពួកអាចារ្យទាំងនោះដែរព្រះយេស៊ូវគឺមិនដូចជាក្មេងអាទិត្យនោះទេព្រះយេស៊ូវទ្រង់អស្ចារ្យណាស់ពីព្រោះព្រះអង្គជាព្រះអង្គទ្រង់គ្រប់លក្ខក្នុងគ្រប់ការទាំងអស់ហើយព្រះគម្ពីរបានប្រាប់យើងឲ្យធ្វើដូចជាព្រះយេស៊ូវដោយយកទ្រង់ធ្វើជាគំរូរបស់យើងក្នុងការរស់នៅព្រះអង្គទ្រង់អស្ចារ្យដោយសារទ្រង់បានធ្វើឲ្យយើងដូចជាទ្រង់នៅពេលដែលយើងបើកចិត្តឲ្យព្រះអង្គផ្លាស់ប្ដូរយើងពីមួយថ្ងៃទៅមួយថ្ងៃព្រះយេស៊ូវនឹងជួយយើងឲ្យផ្លាស់ប្ដូរកាន់តែដូចជាទ្រង់ហើយការនេះពិតជាអស្ចារ្យណាស់សំណួរពិភាក្សា 1. តើនៅក្នុងសាច់រឿងនេះព្រះយេស៊ូវមានអាយុប៉ុន្មានឆ្នាំ 2. ហេតុអ្វីបានជាព្រះយេស៊ូវនៅក្នុងព្រះវិហារ 3. តើព្រះយេស៊ូវកំពុងធ្វើអ្វីនៅពេលដែលមេដាបេដាទ្រង់ចាកចេញទៅផ្ទះវិញ 4. តើពួកអាចារ្យនៅព្រះវិហារមានអារម្មណ៍ដូចម្តេចជាមួយព្រះយេស៊ូវ 5. តើព្រះយេស៊ូវអាចធ្វើអ្វីបានសម្រាប់យើង 6. តើកូនៗទាំងអស់គ្នាជឿទេថាព្រះអាចប្រទានប្រាជ្ញានិងភាពក្លាហានដល់កូនៗល្បែងកម្សាន្តតើភ្នែករបស់អ្នកអស្ចារ្យប៉ុណ្ណានៅក្នុងល្បែងនេះកុមារត្រូវស្វែងរកវត្ថុដែលគ្រូបានហៅឈ្មោះវត្ថុនោះនៅក្នុងថ្នាក់រៀននរណាដែលអាចយកវត្ថុនោះមកឲ្យគ្រូបានមុនគេគឺជាអ្នកឈ្នះសម្រាប់គ្រូសូមរៀបចំរបស់ដែលត្រូវឲ្យសិស្សស្វែងរកពីធំទៅតូចរបស់ដែលមានទំហំធំអាចជាកៅអីព្រះគម្ពីរក្រដាសរីឯរបស់តូចអាចជាខ្មៅដៃពណ៌លឿងជ័រលុបប្រដាប់ខ្ទាស់ក្រដាសជាដើមបន្ទាប់ពីល្បែងចប់សូមពន្យល់កុមារថាយើងអាចមានការលំបាកក្នុងការស្វែងរករបស់ទាំងនោះប៉ុន្តែព្រះយេស៊ូវទ្រង់អស្ចារ្យណាស់ពីព្រោះព្រះអង្គអាចស្វែងរកនិងមើលឃើញនៅអ្វីៗគ្រប់យ៉ាងខគម្ពីរចងចាំលូកាជំពូក2ខ52ព្រះយេស៊ូវក៏កាន់តែធំប្រកបដោយប្រាជ្ញារឹតតែច្រើនឡើងហើយជាទីគាប់ព្រះハរតីដល់ព្រះនិងចិត្តមនុស្សផង
ហត្ថកម្មសូមឲ្យកុមារផាត់ពណ៌ទិដ្ឋភាពនៃទីក្រុងយេរូសាឡឹមក្នុងវេលាបុណ្យរំលងហើយស្វែងរករូបព្រះយេស៊ូវដំរីព្រះយេស៊ូវត្រូវបានគេរកឃើញនៅក្នុងព្រះវិហារចម្រៀងសូមជ្រើសរើសចម្រៀងមួយបទខាងលើហើយច្រៀងជាមួយសិស្សសូមអធិដ្ឋានសូមអរគុណ